សូស្តីប្រិមត្តដែលនិយមស្រឡាញ់មកតាមដាននៅប្រវៀនថ្មីថ្មីក្នុងបណ្ដាញសង្គមFacebookនិងYouTubជាទីគោរពប្រពន្ធនិងជាទីមេត្រីខណៈពេលនេះត្រាប់ព័ត៌មានបានវិលមកជួបប្រិមត្តជាថ្មីទៀតហើយជាមួយនឹងព័ត៌មានសិល្បៈដោយព័ត៌មានមួយនេះលើកឡើងអំពីអ្នកមានម៉ាយពេជ្រសោភាលែងចង់កែច្រមុះខណៈពេលដែលបានឃើញផ្ទាល់ភ្នែក អ្នកមានម៉ាយពេជ្រសោភាស្ទើរតែបានកែច្រមុះដោយជោគជ័យទៅហើយដោយកាលពីពីឆ្នាំមុននាងបានជិះយន្តហោះទៅដល់ហាងវាកាត់កែសម្រស់មួយកន្លែងនៅប្រទេសកូរ៉េខាងត្បូងតែដល់ពេលនាងបានឃើញផ្ទាល់ភ្នែកគេយកផ្លែកំបិតនិងឡាំធ្វើជាអាវុធសម្រាប់ការកែច្នៃសម្រស់នោះនាងមើលទៅគួរឲ្យព្រឺសាច់ពេកទើបនាងសម្រេចចិត្តជិះយន្តហោះមកដល់ស្រុកខ្មែរវិញដោយមិនបានកែកតផ្នែកណាមួយ នោះឡើយដោយសារមិនដាច់ចិត្តប្រខ្លាយគេប្រើកំបិតនាំឲ្យឈឺសាច់នោះទើបពេលនេះអ្នកមានម៉ាយពេជ្រសុភាលែងនឹកនាចង់កែខ្ទង់ច្រមុះទៀតហើយគឺចង់រក្សារបស់ពីធម្មជាតិវិញខណៈដែលនាងអះអាងថាមួយតួខ្លួនរបស់នាងគឺនៅសិន 100% តែមកដល់គ្មានបានកែច្នៃដាក់សម្រស់សបនិមិត្តណាមួយនោះឡើយសុភាថាមុនចង់រឿងកែច្រមុះនោះនាងមើលទៅគឺគិតថាខ្លួនឯងនៅខ្វះត្រង់ខ្ទង់ច្រមុះអញ្ចឹងបានជាចង់កែឲ្យខ្ពស់ដោយគេហើយធ្វើដល់កូរ៉េប៉ុន្តែដោយសារចិត្តមិនដាច់ខ្លាយឈឺទើបនាងប្តូរចិត្តលែងនឹកនាចង់កែកនឯទៀតហើយក្រៅពីអ្នកមានម៉ាយពេជ្រសុភាតារានៅហងមាសបានកែខ្ទង់ច្រមុះដោយជោគជ័យដូចជាអ្នកនាងអសុគន្ធកញ្ញាប៉ែកក្មួយជាដើមខណៈដែល
ចំរៀងនៅហងមាសរយៈពេលដល់5ឆ្នាំមកហើយដែលមានបទចម្រៀងរាប់រយបទនៅផលិតកម្មមួយនេះហើយអ្វីដែលមហាជនបានសរសើរសោភានៅពេលដែលហងមាសប្រឹងលើកស្ទួយឲ្យសកលកញ្ញាជាប្អូនថ្លៃថៅកែនោះប៉ុន្តែសោភាដែលគ្មានខ្សែឬជាប់សាច់ញាតិនៅផលិតកម្មនេះទេប៉ុន្តែនាងនៅតែអាចរសារតំណែងជាតារាចម្រៀងស្ថិតនៅក្នុងលំដាប់ Grade A ត្រដំត្រសងជាមួយអសកុនកញ្ញានិងតារាចម្រៀងសំនៀងផ្អែមមាសសុខសុភា ពេជ្រសុភាកាន់តែឡើងកោតថែមទៀតនៅពេលដែលថ្មីថ្មីនេះអ្នកជំនាញសិល្បៈលោកនូសិបបានអះអាងថាបច្ចេកទេសនាំការច្រៀងរបស់នាងល្អជាងអោសកុនកញ្ញាបើទោះបីជាអត្តពលនៅហងមាសមិនដូចគ្នាក្តីប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្ដាប់និងបតាមដានជាមួយអន្តរព័ត៌មានព័ត៌មានផ្សេងៗថ្មីៗទៀតអន្តរព័ត៌មាននឹងបានវិលមកជួបប្រិមិត្តសាជាថ្មីទៀតសម្រាប់បងប្អូនមកមិញមានប្រន់ទាំងប្រិមត្តដល់មិនទាន់បានចុចសាប់ស្ក្រាយឬជឿនឹងរូបបណ្ដឹងសូមចុចម្នាក់មួយផាច់ផងដើម្បីគាំទ្រនៅ Channel ថ្មីមួយនេះក៏ដូចជាទទួលបានព័ត៌មានថ្មីៗស្នើនឹងបតាមដានជាមួយអន្តរព័ត៌មានអរគុណសូមជម្រាបលា